ដោយឡែកកម្លាំងអាវុធហັດស្រុកកូនមុំនាំយកថវិកាចំនួន1,500,000 រៀលជូនដល់អាជ្ញាព្យាបាលក្មេងស្រីរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍នៅស្រុកកូនមុំកម្លាំងអាវុធហັດស្រុកកូនមុំបាននាំយកថវិកាចំនួន1,500,000 រៀលជូនដល់អាណាព្យាបាលក្មេងស្រីដែលរងគ្រោះដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តរតនគិរីលោកវរៈស្នេយត្រីរស់វណ្ណាមេបញ្ជាការអាវុធហត្ថស្រុកកូនមុំបានឲ្យដឹងថាក្នុងនាមលោកជាមេបញ្ជាការរួមនឹងអាជ្ញាធរដែនដីមានតួនាទីបម្រើនឹងការពារសុខសុវត្ថិភាពជូនប្រជាពលរដ្ឋដែលរស់នៅក្នុងដែនសមត្ថកិច្ចរបស់លោកលោកវរៈស្នេយត្រីមេបញ្ជាការបានបន្ថែមថាដោយមើលឃើញពីភាពលំបាកខ្វះខាតរបស់ប្រជាពលរដ្ឋរូបលោកជាអាជ្ញាធរមានសមត្ថកិច្ចត្រូវយកចិត្តទុកដាក់និងជួយយកអាសាគ្រប់ពេលនៅរាល់បញ្ហាលំបាកក៏ដូចជាហានិភ័យផ្សេងៗកើតឡើងចំពោះពួកគាត់សូមរំលឹកថានៅថ្ងៃទី9ខែមីនាឆ្នាំ2018កន្លងទៅនេះនៅវេលាម៉ោង 6:30 នាទីរសៀលមានគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅចំណុចទីប្រជុំជនក្នុងស្រុកកូនមុំរវាងម៉ូតូនិងម៉ូតូបណ្ដាលឲ្យក្មេងស្រីម្នាក់ឈ្មោះនឿនរតនាអាយុ19ឆ្នាំរស់នៅភូមិ3ឃុំស្រែអង្ក្រងស្រុកកូនមុំខេត្តរតនគិរីទទួលរងរបួសធ្ងន់ធ្ងរដោយមើលឃើញពីការខ្វះខាតរបស់អាណាព្យាបាលក្មេងស្រីរងគ្រោះលោកវរៈស្នេយត្រីរស់វណ្ណាមេបញ្ជាការកងរាជអាវុធហត្ថស្រុកកូនមុំបានចំណាយថវិកាមួយចំនួនផ្ទាល់ខ្លួនចូលរួមជួយសង្គ្រោះក្មេងស្រីរងគ្រោះដើម្បីជួយសម្រួលនិងដោះស្រាយក្នុងការព្យាបាលរបួសផងដែរ